អតីតដៃគូដៃកង់នៅជំរឿជាតិរ៉ាម៉ូបាននិយាយទៅកាន់ជឿរ៉ាត់ពីគេបែបនេះក្រោយគេប្រកាសចូលនិវត្តន៍ពិបាកតាត់ខ្សែកាពីសេជីអូរ៉ាម៉ូបានផ្ញើសារដ៏មានអត្ថន័យទៅកាន់ជឿរ៉ាត់ពីគេបន្ទាប់ពីខ្សែកាពីរបស់បាសេឡូណារូនីបានប្រកាសចូលនិវត្តន៍ពិបាកតាត់ហើយកាពីម្សិលមិញនេះពីគេបានប្រកាសជាផ្លូវការថារូគីនឹងចូលនិវត្តន៍ពិបាកតាត់ហើយបន្ទាប់ពីបញ្ចប់ការប្រកួតជាមួយនឹងបាសេឡូណានៅរាត្រីថ្ងៃសៅរ៍នេះនៅមុនកុងត្រាកំណត់តាមទីផងហើយបើដែលកាន់តែរំជួលចិត្តសម្រាប់អ្នកគ្រប់ត្រូវអ្នកមានបនគឺប្រាក់ឈ្នួលនៃកងត្រាដែលនៅសល់ទាំងប៉ុន្មានក្រោយបញ្ចប់រដូវកាលនោះបើរុគាត់នឹងមិនទៀមទាពីក្លឹបឡើយក្នុងនោះផងដែរក្រោយទទួលបានដំណឹងពីការប្រកាសចូលនិវត្តន៍របស់ជឿរ៉ាត់ពីគេខ្សែកាពីសេជីអូរ៉ាម៉ូសក៏បានផ្ញើសារជូនពរដល់រូគីជូនពរសំណាងល្អនិងជោគជ័យជាមួយនឹងជីវិតបន្តទៀតទោះបីអវត្តមានពីការប្រកួតបាល់ទាត់ក៏ដោយបាននេះជាពាក្យប្រមាណម៉ាត់សម្រាប់បាក់ខ្សែកាពីសេជីអូរ៉ាម៉ូសដែលជាអតីតដៃគូបាល់ដៃកង់នឹងគ្នាបាននៅជម្រើសជាតិអេស្ប៉ាញគាត់បានផ្ញើសារបាទជូនទៅកាន់បាក់ខ្សែកាពីជឿរ៉ាត់ពីគេហើយបងប្អូនបាទមានអ្វីជូនពរគាត់ទេគឺអាចខមមិននៅខាងក្រោមនេះបានយើងបកទៅមកព័ត៌មានមួយទៀតគឺបាទគ្រីស្ទីណូរ៉ូណាល់ដូក៏បានបង្ហោះសារផ្ញើជូនអ្នកគាំទ្របែបនេះបាទក្រោយយកឈ្នះរៀលសូសដេតបាទ 1-0 កាលពីយប់មិញបាទយើងទាំងអស់គ្នាប្រកាសជាដឹងហើយការប្រកួតយប់មិញនេះបាទទោះបីមែនយូឈ្នះមែនប៉ុន្តែមែនយូមិនអាចហក់ឡើងឈើកម្ពុជាតារាងដើម្បីឡើងទៅវគ្គ16ក្រុមចុងក្រោយនោះទេអញ្ចឹងបាទមែនយូត្រូវលេងវគ្គ Playoff បាទរងចាំបាគូប្រកួតដែលមកលេងបាទជាមួយនឹងគេបាទដូចជាបាសេឡូណាបាទក្រុមអាសាក៏ដូចជាបាសេបង្កងជីវិនទូជាដើមដល់ឡាយក្រោយចប់ការប្រកួតគ្រីស្ទីណូរ៉ូណាល់ដូក៏បានបង្ហោះសារបាទប្រមាណម៉ាត់យ៉ាងដូចនេះថាបាទពួកយើងនឹងដើរទៅមុខបន្តដើម្បីបាគោដៅនៃរដូវកាលនេះហើយអរគុណអ្នកគាំទ្រដែលបានមិនបោះបង់ពួកយើង